អគ្គនាយកដ្ឋានគយចាប់ផ្ដើមចូលបង្ក្រាបរົດយន្តអត់ពន្ធហើយបន្តពីទឹករយៈពេលឲ្យចូលបងពុនជាច្រើនខែកម្ពុជាស្លាកសញ្ញានៃទំនុកចិនកម្ពុជាផលិតនឹងចាយចាយអាហារបំពងខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិអគ្គនាយកដ្ឋានគយចាប់ផ្ដើមចូលបង្ក្រាបរົດយន្តអត់ពន្ធហើយបន្តពីទឹករយៈពេលឲ្យចូលបងពុនជាច្រើនខែ កំពុងអគ្គនាយកដ្ឋានគយនឹងរដ្ឋាគរកម្ពុជាចាប់ផ្ដើមប្រតិបត្តិការចុបបង្ក្រាបរយន្តអត់ពុននៅតាមទីសាធារណៈដោយភ្លៀងរលឹមបន្តពីទុករយៈពេលឲ្យចូលបំពេញជាច្រាំងខែជាស្ដែងអគ្គនាយកដ្ឋានគយនឹងរដ្ឋាគរកម្ពុជាកាលពីដើមខែមករាឆ្នាំ2022នេះកំពុងជំរិញគយបានចុះត្រួតពិនិត្យអន្តរឡោមភិបនៅតាមទីសាធារណៈដោយបង្ក្រាបបាននៅរយន្តសេរីទំនើបចំនួន2គ្រឿងមួយគ្រឿងរយន្ត Mazda Ranger XLS pick up ចុងកូតឆ្វេងព ò ប្រភេទឆ្នាំ2019និងមួយគ្រឿងទៀតរថយន្ត Mazda CX-200T ចុងកូតឆ្វេងព ò សឆ្នាំ2016ដែលបានប្រើប្រាស់ស្លាកលេខคล้ายๆចំពោះករណីនេះគឺតម្រូវឲ្យម្ចាស់ជោគខ្លួនមកដល់ស្រ័យដោយបងពុនអាកោនិងភ្នាក់ងារតាមច្បាប់ជាធរមាន សូមជម្រាបថាដោយអ្វីដែលលោកគុណញឹមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីអគ្គនាយកនៃអគ្គនាយកដ្ឋានគយនិងរដ្ឋកកកម្ពុជាបានប្រកាសអំពីយន្តការចូលបង្ក្រាបរជនអត់ពន្ធទាំងនោះដោយអនុលោមតាមខ្លឹមសារលិខិតលេខ 482ស.ជូណូហទូចុះថ្ងៃទី2ខែកញ្ញាឆ្នាំ2021របស់ទីស្តីការគណៈរដ្ឋមន្ត្រីនិងយោងតាមសេចក្តីជូនដំណឹងលេខ1983/21អ.គូរ៉ូចុះថ្ងៃទី19ខែកញ្ញាឆ្នាំ2021របស់អគ្គនាយកដ្ឋានគយនៃរដ្ឋកោកម្ពុជាស្តីពីការអនុវត្តគោលការណ៍និងយន្តការនៃការប្រមូលអាករលើរយន្តគ្មានពន្ធវានស្រាំក្នុងប្រទេសដែលកំពុងចងក្រងស្លាកលេខផ្សេងៗ ចំណែកការអនុគ្រោះបញ្ទុបបញ្ថយប្រពន្ធនិងអករត្រូវបងពន្ធចំនួន10%សម្រាប់រដ្ឋជនចក្រពតឆ្វេងត្រូវបានបញ្ចប់ការពីថ្ងៃទី31ខែធ្នូឆ្នាំ2021គួររំលឹកថានៅក្នុងសនសុទ្ធសាព័រាបៀនកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2021លោកគុនញឹមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីអគ្គនាយកនៃអគ្គនាយកដ្ឋានគយនិងរដ្ឋគកកម្ពុជាបានលើកឡើងម្ដងទៀតពីអសន្នវត្តនៃការបញ្ទុបបញ្ថយប្រពន្ធនិងអករ10% សម្រាប់រជនចកូតឈ្វេងគឺនៅត្រឹមថ្ងៃទី31ខែធ្នូឆ្នាំ2021ទន្ទឹមនឹងនេះដែរលោកកូនញឹមក៏បានសង្កត់ធ្ងន់ថាយុទ្ធនាការបង្ក្រាបនឹងត្រូវចាប់បន្តដោយក្រមអសន្នប៉ានីដើម្បីជៀវាងនឹងការខាត់បងជាយថាហេតុសូមម្ចាស់រជនគ្មានពុនចកូតឈ្វេងនិងចកូតស្ដាំត្រូវរួមរ័នចូលខ្លួនដើម្បីបំពេញកតាបកិច្ចពុននិងអកោនាំចូលឲ្យបានគ្រប់គ្រប់គ្នាដើម្បីអាចចុះបញ្ជីធ្វើផ្លាកបើកបោលើផ្លូវសាធរណៈស្របតាមច្បាប់ចរាចរណ៍ផ្លូវគោកនៃកម្ពុជា ដែលនៅជាធរាបៀនគូបញ្ជាក់ថារាជរដ្ឋាភិបាលប្របូលចំណូលថាវិការជិនបានចាត់หาសំលៀកបំពាក់2000ដុល្លារពីការអនុញ្ញាតឲ្យរជនអត់ពុនចកត់ស្ដាំនិងឆ្វេងជុលមកបងពុនត្រឹមអសន្នវត្តថ្ងៃទី31ខែធ្នូឆ្នាំ2021កន្លងទៅកម្ពុជាស្លាកសញ្ញានៃទំនុកចិនកម្ពុជាផលិតនឹងឆៃឆៃអាហារប៉ុនខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដាអន្តរជាតិ Thermolic Plus ជួយសម្រួលក្រពះអូវិននិងរលាកសន្លាក់ខ្នេដង Mucuna ជំនួយខួរក្បាលបំបត្តិ stress កេងលក់ស្ងប់ស្រួលអរ Spermium សម្រាប់សត្វរាំងរដូវអ្នកមានដុំគីសឬដងបាននិងជួយពង្រឹងសុខភាពទូទៅឲ្យល្អប្រសើរ Kampo ជាស្លាកសញ្ញានៃទំនុកចិត្ត